អូខេសួស្តីបងប្អូនទី12អ្នកគ្នាឬក៏បងប្អូនដែលកំពុងតែសិក្សានៅក្នុងថ្នាក់វិទ្យាល័យអញ្ចឹងថ្ងៃនេះបងបានមកលេងនៅភ្នំម្ដងអញ្ចឹងឆ្លៀតក្នុងឱកាសនេះក៏ចេញវីដេអូមួយដើម្បីចែករំលែកតាមរយៈបទពិសោធន៍របស់បងផងដែរដែលបងនឹងចែករំលែកទៅលើកំហុសមួយចំនួនសិស្សពីច្រើនក៏បានចាប់បានធ្វើហើយវីដេអូនេះសំខាន់ខ្លាំងមែនតើសម្រាប់បងប្អូនទី12ដែលកំពុងតែធៀបលំមកដុកចឹងអមខាត់ពេតតោះយើងទៅដឹងទាំងអស់គ្នាថាចំណុចហ្នឹងមានអីខ្លះហើយកុំភ្លេចតាមដានឲ្យចប់ដល់វីដេអូផងដែរដោយសារតែចង់ដឹងថាយើងមានកំហុសទាំងនោះដែលយើងកំពុងតែអនុវត្តហើយនៅតោះឥឡូវទៅដឹងទាំងអស់គ្នាអូខេចឹងកុំឲ្យខាត់ពេយូរតោះចំណុចទី1គឺទៅលើការពន្យាពេលវេលាចឹងសិស្សភាគច្រើនគាត់ចូលចិត្តពន្យាពេលវេលារហូតដល់2នាទីចុងក្រោយមានន័យថាគាត់ដឹងថាអាទិត្យក្រោយឬក៏ខែក្រោយគាត់មានការប្រឡងមួយហើយតែគាត់អត់បានចាប់ផ្ដើមសិក្សាចាប់ពីឥឡូវទៅគឺគាត់តែងតែពន្យាពេលពីថ្ងៃទៅថ្ងៃពីមួយសប្ដាហ៍ទៅមួយសប្ដាហ៍រហូតដល់សល់ស្អែកប្រឡងមិនគាត់ចាប់ដើមមើលមេរៀនអញ្ចឹងក៏វាជាកត្តាមួយធ្វើឲ្យសិស្សវាឆ្នាំគាត់ចាប់មិនបាននៅមេនឹងផ្នែកសារដែលយើងមិនអាចសម្រុករៀនមេរៀនជាច្រើននៅក្នុងពេលមួយយប់ឲ្យប្រចាំទាំងអស់បានទេអញ្ចឹងគ្រូខ្មែរយើងគឺអាចដំណើរការតាមនឹងបានទេអញ្ចឹងគឺវាជាកំហុសមួយសំខាន់ដែរសម្រាប់សិស្សបងប្អូនទី12ក៏ដូចជាបងប្អូនដែលកំពុងសិក្សានៅក្នុងឆ្នាំវិទ្យាល័យអញ្ចឹងចំណុចទី2គឺទៅលើការគ្រប់គ្រងពេលវេលាអញ្ចឹងការគ្រប់គ្រងពេលវេលាក៏ត្រូវខុសគ្នាពីការពន្យាពេលវេលាមកដែរអញ្ចឹងយើងពន្យាពេលវេលាដោយសារតែយើងខ្វះការគ្រប់គ្រងទៅលើពេលវេលាអញ្ចឹងទាមទារឲ្យបងប្អូនចេះគ្រប់គ្រងពេលវេលាត្រូវបែងចែកយ៉ាងណាឲ្យពេលវេលាយើងមានតម្លៃបំផុតហើយដូចជាបងប្អូនដែលកំពុងសិក្សានៅក្នុងឆ្នាំទី12យើងដឹងហើយថាឆ្នាំនេះយើងប្រឡងបាក់ឌុបអញ្ចឹងយើងតែងតែចង់បានលទ្ធផលមួយដែលល្អដែលយើងចង់បានតើសប្ដាហ៍នេះយើងបានប្រើពេលវេលានោះឲ្យអស់ពីសក្តានុពលហ្នឹងហើយអាចអភិវឌ្ឍសមត្ថភាពយើងបានដល់កម្រិតណាអូខេអញ្ចឹងយើងត្រូវតែគិតដល់ចំណុចហ្នឹងខ្លាំងមែនទៅលើពេលវេលាអូខេអញ្ចឹងបន្តពី2ចំណុចខាងលើដែលខ្ញុំបានរៀបរាប់រួចមកហើយយើងចូលមកដល់ចំណុចទី3គឺទៅលើការមិនបានរៀបចំការវិភាគច្បាស់លាស់អញ្ចឹងការវិភាគក៏ជាចំណុចមួយដែលធ្វើឲ្យការសិក្សារបស់យើងទទួលបានលទ្ធផលល្អមកដែរស្អាតតែពេលណាដែលយើងរៀបការវិភាគច្បាស់លាស់យើងមានម៉ោងត្រឹមត្រូវថាយើងម៉ោងនេះយើងសិក្សាទៅលើមុខវិជ្ជាអីម៉ោងបន្ទាប់យើងត្រូវសិក្សាទៅលើមុខវិជ្ជាអីនៅពេលដែលយើងអនុវត្តទៅតាមការវិភាគដែលយើងបានសម្រេចនោះប្រកាសណាលទ្ធផលការសិក្សាយើងនឹងចាប់ផ្ដើមមានប្រសិទ្ធភាពពីមួយថ្ងៃទៅមួយថ្ងៃរហូតហើយបើសិនជាយើងមិនបានអនុវត្តទៅតាមទេនោះអាចថាយើងប្រើពេលវេលាខ្ជិលខ្ជាយច្រើនដូចថាយើងអត់បានធ្វើអ្វីដើម្បីអភិវឌ្ឍម្ដងខ្លួនឯងអូខេអញ្ចឹងចំណុចទី4គឺទៅលើការគេងមិនគ្រប់គ្រាន់អញ្ចឹងការគេងក៏មានសារៈសំខាន់ផងដែរសម្រាប់បងប្អូនទី12ទោះបីជាយើងឆ្នាំប្រឡងមកដប់ក៏ប៉ុន្មានតែបើយើងអាចខិតខំប្រឹងប្រែងរៀនសូត្ររហូតដល់យប់ជ្រៅយើងគេងមិនបានគ្រប់គ្រាន់យើងគេងតែ2ម៉ោងហើយត្រូវក្រោកពីបំលំទៅរៀនថ្ងៃស្អែកទៀតបានអញ្ចឹងយើងអាចធ្វើចឹងបានទេសុខភាពគឺពិតជាសំខាន់មែនទេសម្រាប់បងប្អូនទី12ធ្វើយ៉ាងណាឲ្យយើងមានសុខភាពល្អដើម្បីការប្រឡងយើងផ្ដោតអារម្មណ៍បានល្អទៅតាមនឹងផងដែរអូខេអញ្ចឹងបន្តមកទៀតគឺទៅលើការញ៉ាំទឹកឲ្យបានគ្រប់គ្រាន់ទឹកក៏ដើរតួនាទីយ៉ាងសំខាន់ផងដែរសម្រាប់ជួយដល់សារពាង្គកាយយើងឲ្យយើងមានការផ្ដោតអារម្មណ៍បានល្អយើងមានការយកចិត្តទុកដាក់ទៅលើការសិក្សាព្រោះពេលណាដែលយើងអត់បានញ៉ាំទឹកគ្រប់គ្រាន់ធ្វើឲ្យយើងហត់យើងអស់កម្លាំងដូច្នេះការផ្ដោតទៅលើការសិក្សាយើងក៏ចុះខ្សោយតាមនឹងផងដែរអូខេអញ្ចឹងឥឡូវយើងនៅតែ2ចំណុចទៀតទេយើងបាននិយាយ4ចំណុចពេចមកហើយចំណុចទី5គឺទៅលើការអនុវត្តអញ្ចឹងការអនុវត្តគឺពិតជាសំខាន់មែនទែនបើមិនយើងរៀនត្រឹមតែទ្រឹស្ដីហើយយើងមិនបានអនុវត្តក៏មិនទៅបានជាលទ្ធផលល្អផងដែរជាក់ស្ដែងដូចជាទៅលើមុខវិជ្ជាដែលយើងថាអនុវត្តលំហាត់បើសិនជាយើងរៀនតាមដែលលោកគ្រូហើយយើងមកផ្ទះញ៉ាំបាត់សាក់ធ្វើលំហាត់ដល់ខ្លួនឯងឬក៏ស្ដៅជ្រៀលលំហាត់បន្ថែមយើងមកធ្វើក៏ពិបាកក្នុងការប៉ាន់ស្មានទៅលើសមត្ថភាពរបស់ខ្លួនដែលមានមកដាក់អញ្ចឹងបងចង់លើកទឹកចិត្តឲ្យគ្នាយើងអនុវត្តឲ្យបានច្រើនមិនថាទៅលើសម្លូក្តីឬដូចជាលំហាត់ក្តីហើយចំណុចចុងក្រោយនោះគឺមិនសុំជំនួយអញ្ចឹងការសុំជំនួយក៏ជាចំណុចមួយដែលអាចជួយយើងសម្រាប់នៅគោលដៅរបស់យើងផងដែរ
គ្មានភាពជោគជ័យណាដែលសម្រាប់បានដែលគ្មានអ្នកជ្រុំជ្រែងមកទេអញ្ចឹងដល់ពេលដែលយើងមានចម្ងល់ឬមានបញ្ហាអ្វីមួយយើងគួរតែស្វែងរកជំនួយអាចថាលោកគ្រូអ្នកគ្រូឬក៏មិត្តភ័ក្តិយើងដើម្បីសុំយោបល់ពីគាត់ឬក៏ដំណោះស្រាយដែលគាត់អាចចែករំលែកមកយើងបានអញ្ចឹងវាគឺជាចំណុចមួយដែលល្អផងដែរដែលអាចធ្វើឲ្យសមត្ថភាពយើងកើនឡើងហើយយើងក៏អាចផ្សារភ្ជាប់ទំនាក់ទំនងជាមួយពួកគាត់ផងដែរអញ្ចឹងថ្ងៃនេះបងមានតែ6ចំណុចហ្នឹងទេដែលនិយាយតកតងទៅនឹងបញ្ហាក៏ដូចជាចំណុចមួយចំនួនដែលសិស្សទី12គួរដឹងក៏ដូចជាសិស្សដែលកំពុងតែសិក្សានៅក្នុងថ្នាក់វិទ្យាល័យអញ្ចឹងបើសិនជាចង់ដឹងពី topic អ្វីបន្តទៀតអាចឲ្យ comment នៅខាងក្រោមបានដើម្បីយើងឲ្យក្រុមការងារយើងនឹងចែករំលែកបន្តទៀតបាទសូមអរគុណ